ដើម្បីជាប្រយោជន៍ក្នុងកិច្ចការបន្តកម្មក៏ដូចជាក្នុងកិច្ចការបំពេញផលប្រយោជន៍ជាតិដល់ប្រតិបត្តិដោយយើងមានតម្រូវការបើយើងទទួលខុសត្រូវក្នុងវិបត្តិហេដ្ឋារចនាសម្បត្តិនេះដូច្នេះហើយ